ទទួលបានសន្លឹកឆ្នោតផ្សងសំណាងមួយសន្លឹកហើយរង្វាន់នៅក្នុងសន្លឹកឆ្នោតមានដូចជារថយន្តប្រូសេរីទំនើបរង្វាន់ម៉ូតូខ្សែកមាសលុយលានជាច្រើនរង្វាន់មកដល់ម៉ូតូយកទៅជិះបងប្អូនទាំងគ្នាចង់បានម៉ូតូសេរីណាក៏បានចង់បានម៉ូតូសេរីទាបសេរីខ្ពស់មកទឹកថ្មីមានទាំងអស់សំខាន់ពេលដែលដល់ម៉ូតូបងប្អូនទទួលបានការបង្វិលកងចាប់រង្វាន់ free ត្រូវរង្វាន់មួយណាយករង្វាន់មួយហ្នឹងតែម្ដងអញ្ចឹងកុំភ្លេចដាក់ឯកសារបង់រំលោះមានត្រឹមតែអត្តសញ្ញាណប័ណ្ណមួយបង់រំលោះម៉ូតូយកទៅជិះបានងាយងាយស្រួលស្រួលតាមម្ដងបងប្អូនទាំងគ្នាសម្រាប់ទីតាំងមាននៅលើបណ្ដាផ្លូវវិស្រីនៅទល់មុខជាមួយនៅរោងចក្រតឡម៉ូតូហុកដែរតាមម្ដងបងប្អូនចង់បានម៉ូតូមានគុណភាពតម្លៃសមរម្យម្ចាស់ហាងមានទំនួលខុសត្រូវកុំភ្លេចមកហាលម៉ូតូសុខកុសលចាសូម